រឿងតាគូចចង់ស៊ីមាន់យីផាន់ស្ងោទានៅភូមិដាច់ស្រយាលមួយមានផ្ទះឈើប្រក់ក្បឿងចំណាស់មួយខ្នងដែលមានបរិវេណធំទូលាយពោរពេញទៅដោយដំណាំនិងសត្វចិញ្ចឹមផ្ទះនេះគឺជាប្តីប្រពន្ធចំណាស់ពីរនាក់គឺតាគូចនិងយីផាន់អ្នកទាំងពីរមានសុខភាពល្អមាំមួនប៉ុន្តែមានបញ្ហាមួយដែលធ្វើឲ្យអ្នកភូមិលួចសើចមិនដាច់គឺត្រចៀករបស់ពួកគាត់ទាំងពីរនាក់គឺថ្លង់តាំងពីដើមតាគូចថ្លង់ខាងឆ្វេងជីផាន់ថ្លង់ខាងស្ដាំប៉ុន្តែពេលនិយាយគ្នាគឺថ្លង់ទាំងសងខាងតែម្ដងការនិយាយគ្នារបស់ពួកគាត់គឺដូចជាការនិយាយភាសាបបរលាយជាមួយបាយក្ដាំងអត់មានត្រីគ្នាត្រង់ណាឡើយថ្ងៃមួយវេលាថ្ងៃត្រង់កម្ដៅថ្ងៃក្ដៅហែងតាគូចកំពុងអង្គុយផ្លុំកង្ហារស្លឹកត្នោតនៅលើគ្រែក្រោមផ្ទះភ្នែករបស់គាត់សម្លឹងមើលទៅឃើញមាន់គោកមួយក្បាលសម្បុរក្រហមឆ្អៅកំពុងកាយដីរកស៊ីយ៉ាងធាត់ត្រលុកត្រលន់ក្រពះរបស់តាគូចក៏ចាប់ផ្ដើមរោលគាត់នឹកស្រមៃទៅដល់សម្លស្ងោរជ្រក់មាន់ដាក់ស្លឹកក្រូចសើចដ៏ឈ្ងុយឆ្ងាញ់តាគូចក៏ងាកទៅរកជីផាន់ដែលកំពុងអង្គុយបេះត្រកួននៅក្បែរនោះរួចគាត់ក៏ស្រែកប្រាប់ថាណែយាយវាថ្ងៃហ្នឹងអញដូចជាឃ្លានស្ងោរជ្រក់មាន់ដល់ហើយមើលអាមាន់គោកនោះវាធាត់ល្អណាស់យកវាមកធ្វើម្ហូបទៅចំណែកជីផាន់ក៏ងើបមុខមកយកដៃវៃសក់រួចតបទាំងមិនបានចាប់អារម្មណ៍នឹងមាន់ថាខ្ញុំក៏គិតអញ្ចឹងដែរតាវាផ្ទះយើងវាធូលីដីច្រើនណាស់ថ្ងៃហ្នឹងខ្ញុំបោសសម្អាតឲ្យស្អាតម្ដងតាគូចគាត់ក្រវីក្បាលអត់ទេមិនមែនរឿងធូលីទេខ្ញុំថាយកមាន់នោះយកមកធ្វើស្ងោរជ្រក់គាត់ធ្វើដៃធ្វើជើងចង្អុលទៅកាន់មាន់រួចធ្វើដៃកាប់កនិងធ្វើមាត់ជូររីឯផាន់ឃើញប្តីធ្វើដៃកាប់កនិងធ្វើមុខជូរគាត់ក៏ងាកទៅមើលឃើញវងទាកាប៉ាកំពុងតែលេងទឹកនៅក្នុងប្រឡាយក្រៅផ្ទះជីផាន់ក៏គិតក្នុងចិត្តថាតានេះគាត់ចង់ស៊ីស្ងោរជ្រក់ទាទេតាគាត់ធ្វើមុខជូរប្រហែលជាចង់ប្រាប់ថាទានោះវាធាត់ខ្លាញ់ច្រើនហើយបាញ់ចាំងស្ងោរទាក៏បានដែរយាយផាន់ក៏ដាក់កញ្ច្រែងត្រកួនចុះរួចដើរទៅរកតាគូចយាយផាន់ក៏និយាយថាតោះតាវាជួយចាប់វាបន្តិចមកខ្ញុំចាប់តែឯងមិនជាប់ទេវាហែទឹកលឿនណាស់តាគូចលឺហើយគាត់ក៏ញញឹមបិទមាត់មិនចិត្តដោយនឹកស្មានប្រពន្ធយល់ចិត្តថាគាត់ចង់ស៊ីមាន់តាគូចក៏តទៅវិញថាត្រូវហើយយាយវារត់លឿនណាស់ចាំខ្ញុំទៅយកស្បៃមុងទៅពាត់វាតាគូចក៏រត់ទៅយកស្បៃមុងចាស់មួយមកដោយភ្នែកសម្លឹងទៅរកមាន់គោកចំណែកជីផាន់ក៏កាន់កញ្ច្រែងរត់សំដៅទៅប្រឡាយទឹកនៅឯក្រៅផ្ទះដើម្បីចាប់សត្វទាតាគូចក៏ស្រែកហៅថាយាយវាទៅណាហើយមាន់វានៅទីនេះទេតាចំណែកជីផាន់គាត់ក៏ស្រែកតបពីក្រោយផ្ទះមកថាចុះមកឲ្យលឿនមកតាវាកំពុងហែលទឹកនៅទីនេះតាគូចក៏ឈរងែមងាមនិយាយថាមាន់វាចេះហែលទឹកយ៉ាងម៉េចយាយនេះស្គួតហើយប៉ុន្តែដោយសារខ្លាចប្រពន្ធគាត់ខឹងមិនធ្វើម្ហូបឲ្យស៊ីតាគូចក៏រត់ទៅតាមយីផាន់លុះទៅដល់ឃើញយីផាន់កំពុងតែដេញចាប់ទាកាប៉ាតាគូចក៏និយាយឡើងថាយីខ្ញុំចង់ស៊ីមាន់មិនមែនស៊ីទាទេយីផាន់ក៏តបវិញថាចាប់អាមួយកវែងនឹងតែឯងកុំមាត់ច្រើនជួយដេញវាឡើងគោកមកតាគួយគាត់អស់តម្រេះគិតថាប្រពន្ធ
ចង់ផ្លាស់ប្ដូររសជាតិក៏សម្រេចចិត្តជួយចាប់ទាទាំងពេញចិត្តពីអ្នកប្តីប្រពន្ធក៏ដេញចាប់ទាពេញភក់ប្រឡាក់ខោអាវអស់លុះទីបំផុតក៏ចាប់បានទាកប៉ាមួយក្បាលធំនៅពេលចាប់ទាបានហើយយីផាន់ក៏ចាប់ផ្ដើមដាំទឹកតាគូចអង្គុយលើគ្រែហើយដកដង្ហើមហត់ផងនិងឃ្លានផងគាត់នៅតែនឹកស្រមៃថាបើបានសាច់មាន់វិញមិនដឹងជាឆ្ងាញ់យ៉ាងណាទេប៉ុន្តែបានទាក៏វាគ្រាន់បើដែរឲ្យតែបានស្ងោរជ្រក់ជូរជូរតាគួចក៏ដើរទៅផ្ទះបាយឃើញយាយផាន់កំពុងហាន់ខ្ញីតាគួចនិយាយថាណែយាយវាកុំដាក់ខ្ញីច្រើនពេកដាក់ស្លឹកក្រូចសើចនិងដាក់ក្រូចឆ្មាឲ្យច្រើនមកទើបវាកាត់ជាឆ្អាបយាយផាន់ក៏ងាកមកសម្លឹងមកប្តីដៃកាន់ខ្ញីនិយាយថាតាឯងថាម៉េចថាខ្ញីនឹងវាខ្ចីល្អមែនទេខ្ញុំដឹងហើយខ្ញុំដាក់ឲ្យច្រើនឲ្យតាឯងបែកញើសតាគួចមុខក្រញើនិយាយថាអត់ទេខ្ញុំថាដាក់ក្រូចឆ្មាជូរជូរគាត់ធ្វើដៃច្របាច់ក្រូចនិងធ្វើមាត់ជូរយាយផាន់ក៏និយាយថាតាឯងថាឈឺចង្កេះឃើញប្តីធ្វើមកជូរស្មានថាជឿចាប់ចាំស៊ីបាយរួចចាំខ្ញុំក៏ខ្យល់ឲ្យតាគួចគាត់ហួសចិត្តក៏ដើរទៅបេះក្រូចឆ្មា 5-6 ផ្លែមកដាក់ឲ្យមុខយាយផាន់តាគួចនិយាយថាណែនេះក្រូចឆ្មាយើងដាក់ទីនេះយាយផាន់គាត់និយាយតបវិញថាយីតាវាយកក្រូចឆ្មាមកធ្វើអ្វីទាស្ងោរខ្ចីគេមិនដាក់ក្រូចឆ្មាទេវាខូចរសជាតិអស់ហើយយកក្រូចឆ្មាចេញទៅយាយផាន់ក៏ចាប់យកក្រូចឆ្មាបោះចោលទៅក្រៅបង្អួចតាគូចឈរមើលទាំងស្រឡាំងកាំងនិងអស់សង្ឃឹមជាខ្លាំងគាត់គិតថាចប់ហើយថ្ងៃនេះបានស៊ីទាស្ងោរសាបដូចទឹកលីងចានហើយមើលទៅមួយសន្ទុះក្រោយមកម្ហូបឆ្អិនយីផាន់ក៏លើកចានសម្លស្ងោរទាដាក់ខ្ញីក្លិនឈ្ងុយតែឈ្ងុយបែបខ្ញីយកមកដាក់លើតុយីផាន់និយាយថាតោះតាវាឆ្អិនហើយថ្ងៃហ្នឹងដាក់ខ្ញីពិសេសជូនតាឯងឲ្យបែកញើសសាយម្ដងតាគូតអង្គុយចុះមុខស្ងួតគាត់ដួសទឹកសម្លមួយស្លាបព្រាមកភ្លក់រសជាតិហឹរខ្ញីតិចផ្អែមទឹកសាច់ទាប៉ុន្តែគ្មានរសជាតិជូរដែលគាត់ចង់បានសោះតាគួចក៏រអ៊ូនិយាយថាឯងថាចង់ស៊ីមាន់ស្ងោរជ្រក់បែរជាមកធ្វើទាស្ងោរខ្ចីនិយាយគ្នាមិនស្ដាប់សោះយាយនេះចំណែកយាយផាន់គាត់ឃើញប្តីរអ៊ូស្មានថាប្តីគាត់សរសើរយ៉ាងម៉េចដែរតាវាជាតិណាស់មែនទេខ្ញុំប្រាប់ហើយថាទាននឹងវាធាត់ល្អណាស់តាគួចគាត់ខ្ជិលតវ៉ាក៏ដួសសាច់ទាមួយដុំមកហាំសាច់ទាទន់ល្អតាគួចស្រែកខ្លាំងថាសាច់វាក៏ទន់ដែរតែបើមានជាតិជូរបន្តិចមិនដឹងជាឆ្ងាញ់យ៉ាងណាទេយាយផាន់ញញឹមបិទមាត់មិនជិតនិយាយថាឃើញទេខ្ញុំថាតាឯងច្បាស់ជាចូលចិត្តចាំលើកក្រោយខ្ញុំធ្វើឲ្យស៊ីទៀតប្តីប្រពន្ធទាំងពីរនាក់អង្គុយហូបបាយថ្ងៃត្រង់ជាមួយគ្នាតាគូចទោះបីជាមិនបានស៊ីមាន់ស្ងោរជ្រក់តាមបំណងប៉ុន្តែដោយសារសេចក្តីស្រេកឃ្លាននិងសាច់ទារបស់យាយផាន់ក៏មានរសជាតិឆ្ងាញ់ម្យ៉ាងដែរគាត់ក៏លេងបាយអស់3ចានក្រោយពេលហូបបាយរួចតាគូចអង្គុយចាក់ធ្មេញរួចនិយាយទៅកាន់យាយផាន់ថាណែយាយវាស្អែកនេះខ្ញុំចង់ស៊ីត្រីផ្ទុកអាំងយាយផាន់ក៏បាននិយាយតបទៅវិញថាស្អែកចាំខ្ញុំកាប់ដើមចេកមកឲ្យជ្រូកស៊ីតាគួយក៏ដកដង្ហើមធំរួចក៏ផ្អែកខ្នងទៅនឹងសសរផ្ទះ
ហើយលងលក់នៅក្នុងដំណេកថ្ងៃត្រង់យ៉ាងមានក្តីសុខរឿងរ៉ាវរបស់ពួកគាត់គឺនៅតែបន្តវិលវល់បែបនេះជារៀងរាល់ថ្ងៃប៉ុន្តែផ្ទះរបស់ពួកគាត់មិនដែលខ្វះនៅសុភមង្គលនិងសំឡេងនិយាយស្ដីដែលមិនដែលត្រូវគ្នានោះឡើយសិលធម៌នៃរឿងរ៉ាវនេះទោះបីជាការប្រស្រ័យតាក់ទងមិនបានល្អឥតខ្ចោះតែការយោគយល់និងការរួមរស់ជាមួយគ្នាដោយក្តីមេត្តាគឺជាគ្រឿងផ្សំដ៏សំខាន់បំផុតនៃជីវិតអាពាហ៍ពិពាហ៍ទោះបីជាជួនកាលត្រូវស៊ីទាជំនួសមាន់ក៏ដោយរឿងអាឡែវលក់ខ្យល់ទិញបានទឹកកកឈូសកាលពីព្រេងនាយនៅឯភូមិមួយដែលមានឈ្មោះថាភូមិដីប្រេះព្រោះតែរដូវប្រាំងឆ្នាំនោះក្តៅខ្លាំងពេកក្តៅរហូតដល់ឆ្កែដេកហាមាត់ដេកត្រាំក្នុងទឹកថ្លុកក៏នៅតែលៀនអណ្ដាតនៅក្នុងភូមិនោះមានបុរសម្នាក់ឈ្មោះថាអាឡែវគឺជាមនុស្សដែលមានប្រាជ្ញាពូកែច្នៃប្រឌិតរហ័សរហួនតែក្រីក្រតោកយ៉ាកគ្មានការងារធ្វើច្បាស់លាស់ក្រៅពីដើរលេងពេញភូមិមានថ្ងៃមួយវេលាថ្ងៃត្រង់កម្ដៅថ្ងៃចាំងមកចំក្បាលដូចជាគេយកភ្លើងមកដុតអាឡែវដើរតាមផ្លូវលំនៅក្នុងភូមិដៃម្ខាងបក់ផ្លិតស្លឹកត្នោតដៃម្ខាងទៀតស្ទាបពោះរបស់គេដែលកំពុងតែរោលដូចជាគេវាស្គរបំពង់ករបស់គេស្ងួតដូចជាដីហុយពេលនោះគេសម្លឹងទៅឃើញតូបលក់ទឹកកកឈូសរបស់ជីផាន់នៅក្រោមដើមអំពៅទឹកជីផាន់ជាអ្នកមានទ្រព្យមធ្យមក្នុងភូមិតែគាត់មានចរិតកំណាញ់ស្វិតនិងជឿជាក់ទៅលើរឿងជំនឿសិប្បនិម្មិតខ្លាំងណាស់នៅលើតុរបស់គាត់មានទឹកកកឈូសដាក់ទឹកដោះគោខាប់និងទឹកសេរ៉ូពណ៌ក្រហមពណ៌បៃតងនិងគ្រាប់សណ្តែកក្រហមមើលទៅគួរឲ្យចង់ស្រក់ទឹកមាត់អាឡែវវាលាបទឹកមាត់ក្អឹកតែរាវរកក្នុងហោប៉ៅមានតែខ្យល់និងធូលីដីគេគិតក្នុងចិត្តថាបើទៅសុំទានយាយផាន់ច្បាស់ជាដេញក្បាលមិនខានដូច្នេះត្រូវតែរកវិធីប្លែកមួយទើបអាចស៊ីទឹកកកឈូសគាត់បានអាឡែវក៏លេចមើលទៅជុំវិញខ្លួនឃើញថង់ផ្លាស្ទិកថ្លាធំមួយដែលគេបោះចោលនៅក្បែរគុម្ពឫស្សីគេរើសយកថង់នោះមកជូតឲ្យស្អាតរួចពិនិត្យមើលថាគ្មានធ្លាយមួយកន្លែងណានោះទេភ្លាមនោះគំនិតដ៏អស្ចារ្យមួយក៏បានលេចចេញមកអាឡែវចាប់ផ្ដើមរត់លោតចុះឡើងនៅកណ្ដាលវាលដែលគ្មានមនុស្សរួចក៏បើកមាត់ថង់បក់យកខ្យល់ដាក់ចូលហើយក៏ចងមាត់ថង់យ៉ាងលឿនគេធ្វើបែបនេះម្ដងហើយម្ដងទៀតគេធ្វើមុខមាំធ្វើភ្នែកសម្លឹងទៅលើមេឃហាក់ដូចជាកំពុងចាប់អ្វីដែលសំខាន់ខ្លាំងណាស់សកម្មភាពប្លែកៗរបស់អាឡែវក៏ធ្វើឲ្យជីផាន់ដែលកំពុងអង្គុយងោកនៅតូបទឹកកកឈូសក៏មានការចាប់អារម្មណ៍ជីផាន់គាត់ក៏ស្រែកសួរថាណែអាឡែវឯងកំពុងធ្វើស្អីឯហ្នឹងថ្ងៃក្តៅចេះមិនចេះរកកន្លែងជ្រកទៅរត់ចាប់ខ្មោចអីកណ្ដាលថ្ងៃហ្នឹងចំណែកអាឡែវវាធ្វើជាមិនឮរួចក៏រត់តម្រង់ទៅរកតូបជីផាន់ដោយដៃអោបថង់ដែលពោពេញទៅដោយខ្យល់ប៉ោងធំយ៉ាងប្រុងប្រយ័ត្នបំផុតគេដកដង្ហើមហត់កឃុះហើយនិយាយខ្សឹបថាយាយឯងកុំមាត់ខ្លាំងពេកប្រយ័ត្នវាភ័យរត់ចេញអស់ជីផាន់គាត់ឆ្ងល់គាត់សម្លឹងមើលថង់ប្លាស្ទិកដែលប៉ោងនោះជីផាន់ក៏ស្រែកសួរថាស្អីឯងហ្នឹងក្នុងថង់ហ្នឹងមានស្អីអញឃើញតែថង់ទៅទេអាឡែវក៏ធ្វើមុខញាក់ផ្អើលរួចយកដៃខ្ទប់មាត់យាយឯងមើលមិនឃើញអីទេព្រោះនេះមិនមែនជារបស់ធម្មតានេះគឺជាខ្យល់ទិព្វត្រជាក់ចិត្ត
ដែលខ្ញុំខំឡើងទៅចាប់តាំងពីកំពូលភ្នំហេមពានមកម្លេះយីផាន់ក៏បើកភ្នែកធំនិយាយថាខ្យល់ទប់ស្អីអាឡែវក៏បានរៀបរាប់បាយពពុះមាត់ថាយាយមិនដឹងអីទេខ្យល់នេះពិសេសណាស់ក្នុងរដូវក្តៅខ្លាំងបែបនេះអ្នកណាបានស្រូបខ្យល់នេះតែមួយដង្ហើមនឹងមានអារម្មណ៍ថាត្រជាក់ដល់ក្រលៀនដោយកំពុងអង្គុយនៅក្នុងរូងទឹកកកហើយមិនត្រឹមតែប៉ុណ្ណោះវាជួយកែរោគឈឺក្បាលរោគវិលមុខនិងធ្វើឲ្យមុខក្មេងជាងវ័យ10ឆ្នាំយីផាន់តែជាមនុស្សចង់ស្អាតនិងខ្លាចភាពចាស់ឮថាក្មេងជាងវ័យនិងត្រជាក់ចិត្តគាត់ក៏ចាប់ផ្ដើមចាប់អារម្មណ៍ព្រោះឥឡូវគាត់កំពុងបែកញើសហូរចូលភ្នែកស្រាប់ផងយីផាន់ក៏សួរថាមែនអីអាឡែវឯងក៏មកភូតយាយណាអាឡែវក៏និយាយប្រាប់ទៅវិញថាតើខ្ញុំភូតយាយធ្វើអីយាយមើលចុះថងនេះប៉ោងតឹងណែនព្រោះខ្យល់ទឹកវាមានថាមពលខ្លាំងខ្ញុំបំរុងយកលលក់ឲ្យយាយមេឃុំគេហ៊ានឲ្យតម្លៃ50000រៀលឯណោះតែក៏ឃើញជាឯងអង្គុយក្តៅស្ថាបែបនេះខ្ញុំអាណិតទើបចង់ឲ្យយាយនៅក្នុងតម្លៃពិសេសរីឯយីផាន់ក៏ចាប់ផ្ដើមលូកអប៉ៅប៉ុន្តែគាត់ជាមនុស្សកំណាញ់គាត់មិនចង់ចំណាយលុយទិញទេ50000ថ្លៃណាស់អញគ្មានលុយទេប៉ុន្តែបើវាពូកែមែនអញក៏ចង់បានដែរដូចជាមួយអីផ្សេងបានទេអាឡែវរីឯអាឡែវក៏ធ្វើពុតជាគិតមួយសន្ទុះរួចសម្លឹងទៅធុងតកកឈូសអាឡែវវានិយាយយល់ព្រមថាខ្ញុំក៏មិនចង់បានលុយយាយដែរព្រោះយាយជាមួយអ្នកជិតខាងយកចេះទៅចុះដោយសារខ្ញុំកំពុងស្រេកទឹកហើយខ្ញុំត្រូវការប្រញាប់ទៅចាប់ខ្យល់មួយថងទៀតនៅឯជើងភ្នំខ្ញុំសុខចិត្តដោខ្យល់ទឹកមួយថងនេះជាមួយនឹងតកកឈូសដាក់ទឹកដោះគោនិងសណ្តែកក្រហមឲ្យច្រើនមួយចានធំចំណែកយីផាន់គាត់ក៏យល់ព្រមយីផាន់គាត់គិតរហ័សទឹកកកឈូសមួយចានក៏អស់ដើមទុនមិនប៉ុន្មានទេតែបើបានខ្យល់ទឹកធ្វើឲ្យក្មេងជាងវ័យវាចំណេញកប់ក្តោងយីផាន់ក៏ប្រញាប់ឈូសទឹកកកគ្រឺតដាក់សេរ៉ូពណ៌ក្រហមឆ្អិនឆ្អៅស្រោចទឹកដោះគោខាប់និងដាក់សណ្តែកក្រហមពីលើមានមួយចានយ៉ាងធំឲ្យអាឡែវចំណែកអាឡែវទទួលយកចានតកកឈូសដោយដៃញ័រព្រោះតែគេឃ្លានពេកគេហុចថងខ្យល់តែចងកស៊ូយ៉ាងតឹងនោះទៅឲ្យយីផាន់ក៏កាន់ឲ្យស្រួយតែខ្ញុំប្រាប់មួយខ្យល់ទឹកនេះមិនអាចបើកនៅទីវាបានទេព្រោះវានឹងហោះទៅលើមេឃអស់យាយត្រូវយកវាចូលទៅក្នុងបន្ទប់ដេកបិទទ្វារបិទបង្អួចឲ្យជិតឈឹងរួចចាំស្រែថង់ហើយយកច្រមុះទៅដាក់ជិតមាត់ថង់រួចដកដង្ហើមចូលវែងខ្ញុំធានាថានឹងត្រជាក់ដល់បេះដូងយីផាន់ក៏ងក់ក្បាលឈប់ងែកទទួលយកថង់ខ្យល់នោះដោយរបស់មានតម្លៃអញដឹងហើយអញនឹងទៅសាកឥឡូវនេះយីផាន់ប្រញាប់រត់ចូលទៅក្នុងផ្ទះបិទទ្វារក្រាំងចំណែកឯអាឡែវគ្រាន់តែយីផាន់ចូលផុតភ្លាមគេលើកចានទឹកកកឈូសផឹកគ្រូបទំពាទឹកកកក្របយ៉ាងឆ្ងាញ់ពិសាអាឡែវក៏រត់ចេញពីទីនោះយ៉ាងលឿនដូចជាព្យុះចំណែកយីផាន់ក៏ចូលទៅក្នុងបន្ទប់គាត់បិទទ្វារជិតឈឹងធ្វើឲ្យបន្ទប់កាន់តែក្តៅថែមទៀតគាត់អង្គុយលើគ្រែលើកថង់ខ្យល់ទឹកមកថ្វាយបង្គំមួយដងសិនរួចក៏ចាប់ផ្ដើមស្រែកកស៊ូសំឡេងខ្យល់វូបសំឡេងចេញពីថង់យីផាន់ប្រញាប់យកច្រមុះទៅហិតគាត់ខំស្រោបមិនក៏ក្លិនដោយក្លិនថង់ផ្លាស្ទិកអញ្ចឹងយីផាន់គាត់ឆ្ងល់ណាស់ហើយមិនក៏មិនត្រជាក់វាហាក់ដូចជាក្តៅជាងមុនទៅទៀតយីផាន់គាត់ខំរលាស់ថង់
ក្រែងលោមានខ្យល់សល់នៅបាតថង់ប៉ុន្តែមានតែភាពទទេស្អាតហើយពេលនោះញើសរបស់គាត់ក៏ហូរពេញមុខព្រោះតែបិទទ្វារជិតឈឹងនៅក្នុងបន្ទប់ដ៏ក្តៅមួយសន្ទុះក្រោយមកទើបគាត់នឹកឃើញមុខអាឡែវដែលកំពុងញញឹមនៅពេលស៊ីតកកឈូសយីផាន់ក៏ស្ទុះបើកទ្វាររត់ចេញមកក្រៅប៉ុន្តែអាឡែវវាបានបាត់ស្រមោលទៅហើយសល់ទុកតែចានទឹកកកទទេមួយនៅលើតុគតិអប់រំនៅក្នុងរឿងនេះចង់បង្ហាញថាភាពលោភលន់និងភាពជឿជាក់ងាយដោយមិនពិចារណាតែងតែនាំឲ្យគេចាញ់បោកអ្នកដទៃឯភាពឆ្លាតវៃទោះបីក្នុងផ្លូវមិនល្អក៏ដោយក៏អាចជួយឲ្យរួចផុតពីគ្រាក្រប៉ុន្តែមិនគួរបោកប្រាស់គេនោះឡើយចំណែកឯអាឡែវវិញថ្ងៃនេះឆ្អែតតែថ្ងៃក្រោយប្រហែលជាត្រូវយីផាន់គាត់យកអំបោះដេញវាយមិនខានរឿងសេដ្ឋីក្បាលត្រងោលនិងពិធីហៅសក់ទឹកកាលពីព្រេងនាយនៅឯស្រុកដាច់ស្រយាលមួយមានសេដ្ឋីម្នាក់ឈ្មោះថាសេដ្ឋីគឹមគាត់មានទ្រព្យសម្បត្តិមហាសាលតែមានចរិតកំណាញ់ស្វិតស្វាញរកលេខដាក់គ្មានសូម្បីតែរួយហើចូលផ្ទះក៏គាត់ដេញផ្ទះយកពូវៀនមកធ្វើជីដែរប៉ុន្តែទោះបីជាគាត់មានលុយរាប់ម៉ឺនដំឡឹងក៏ដោយក៏គាត់មានវិបត្តិផ្លូវចិត្តដ៏ធំមួយគឺក្បាលរបស់គាត់ទំពេករលោងដោយកញ្ចក់មានសក់សូម្បីតែមួយសរសៃក្បាលរបស់គាត់រលោងខ្លាំងពេករហូតដល់ពេលថ្ងៃត្រង់ចាំងភ្នែកអ្នកពុំដើរកាត់មុខផ្ទះសឹងតែមើលផ្លូវមិនឃើញសេដ្ឋីគឹមមានអ្នកបម្រើចំណិតម្នាក់ឈ្មោះអាស្វិតជាមនុស្សឆ្លាតមានប្រាជ្ញាខូចនិងប៉ិនប្រសប់ខាងនិយាយលេងសើចប៉ុន្តែវាស្អប់ចរិតកំណាញ់របស់ចៅហ្វាយវាយ៉ាងខ្លាំងព្រោះសេដ្ឋីមិនដែលឲ្យប្រាក់រង្វាន់ហើយឲ្យតែបាយកកជាមួយត្រីងៀតថ្ងៃមួយសេដ្ឋីគឹមក៏បានសម្លឹងមើលកញ្ចក់ហើយក៏ដកដង្ហើមធំអាស្វិតអើយអញមានលុយចាយមិនអស់តែអញខ្មាស់គេណាស់អារឿងក្បាលទំពេកនេះបើឯងរកគ្រូណាពូកែធ្វើឲ្យសក់អញដោះវិញបានអញនឹងឲ្យឯងស៊ីឆ្ងាញ់មួយពេលអាស្វិតឮហើយក៏នឹកឃើញគំនិតកំចាត់ទុកនិងសងសឹកចៅហ្វាយកំណាញ់នេះវាក៏ធ្វើជាភ្ញាក់ព្រឺតហើយនិយាយថាលោកម្ចាស់ខ្ញុំភ្លេចប្រាប់លោកតាមពិតជាតារបស់ខ្ញុំគឺជាកម្ពូលគ្រូសិលនៅឯភ្នំគូលែនគាត់បានបង្រៀនមន្តអាគមហៅសក់ទឹកឲ្យខ្ញុំតែខ្ញុំមិនហ៊ានបញ្ចេញស្នាដៃព្រោះខ្លាចគេថាខ្ញុំនេះចេះតែលើសលោកម្ចាស់សេដ្ឋីលើកដូច្នោះក៏ត្រេកអរស្ទើរហោះយីអើឯងចេះមែនឬឆាប់ធ្វើពិធីឲ្យអញភ្លាមអញនឹងឲ្យប្រាក់ឯង5កាក់អាស្វិតវាក្រវីក្បាលអត់ទេលោកម្ចាស់ពិធីនេះមិនត្រូវការលុយទេតែត្រូវការគ្រឿងដណ្ដាប់ដែលពិបាករកបន្តិចនិងត្រូវការសទ្ធាដ៏មុតមាំបើលោកម្ចាស់ធ្វើមិនបានសក់នឹងមិនដុះទេតែបើធ្វើបានសក់នឹងដុះដោយជាព្រៃព្រឹក្សាដោយចង់បានសក់ពេកសេដ្ឋីយល់ព្រមគ្រប់លក្ខខណ្ឌចំណែកអាស្វិតក៏ចាប់ផ្ដើមរៀបចំផែនការបោកប្រាស់ដ៏អស្ចារ្យអាស្វិតក៏ប្រាប់សេដ្ឋីថាជំហានទី1យើងត្រូវលាងសម្អាតក្បាលលោកម្ចាស់ដោយទឹកអម្រឹតរលាស់ហឡូមដើម្បីបើកទ្វាររន្ធសក់ធាតុផ្សំសំខាន់គឺមានពងមាន់ស្អុយតំណាងឲ្យជីវិតថ្មីលាយជាមួយទឹកនោមគោតំណាងឲ្យភាពត្រជាក់និងម្សៅដីឥដ្ឋបាតបឹងសេដ្ឋីគ្រាន់តែឮក៏ចង់ក្អួតដែរប៉ុន្តែដោយសារចង់បានសក់គាត់ក៏ទ្រាំបិទច្រមុះអនុញ្ញាតឲ្យអាស្វិតវាយកលបាយដ៏ស្អុយក៏ក្លុកនោះមកលាបពេញក្បាលរួចក៏ម៉ាស្សាយ៉ាងខ្លាំង
អាស្វិតវាលាបបណ្ដើរវាសូត្រមន្តបណ្ដើរឧមៈសក់អើយសក់មកជ្រកក្រោមដីចេញមកឆាប់វៃកុំឲ្យមេអញខឹងវាក៏ទះក្បាលសេដ្ឋីភោគមួយដៃយ៉ាងខ្លាំងចំណែកសេដ្ឋីគឹមគាត់ក៏ស្រែកថាអាយយអាស្វិតមិនក៏ឯងវាយក្បាលអញអាស្វិតក៏វាឆ្លើយមកស្មោះថាអត់ទេលោកម្ចាស់នេះគេហៅថាគោះទ្វារសក់បើមិនគោះខ្លាំងសក់វាដេកលក់វាមិនក្រោកមកទេបន្ទាប់ពីក្បាលប្រឡាក់សុទ្ធតែរបស់ស្អុយអាស្វិតប្រាប់ថាជំហានទី2គឺសំខាន់បំផុតលោកម្ចាស់ត្រូវទិញមាន់អាំង5នៅក្នុងជ្រូកខ្វៃ1និងស្រា2ដបយកមកដាក់សែនជូនស្ដេចសក់ប៉ុន្តែលោកម្ចាស់មិនអាចបរិភោគបានទេគឺមានតែខ្ញុំទេដែលជាអ្នកសម្រុះសម្រួលទើបអាចហូបជំនួសបានសេដ្ឋីលួចខាំមាត់ស្ដាយលុយតែក៏ព្រមធ្វើតាមគាត់អង្គុយមើលអាស្វិតវាហែកសាច់មាន់សាច់ជ្រូកទំពាស៊ីពេញមាត់និងផាក់ស្រាអឹកយ៉ាងឆ្ងាញ់ពិសាសេដ្ឋីគាត់សួរថាចុះអញត្រូវធ្វើអីអាស្វិតទាំងមាត់ប្រឡាក់ខ្លាញ់ឆ្លើយថាលោកម្ចាស់ត្រូវអង្គុយសមាធិហើយស្រមៃថាខ្លួនឯងជាស្វាព្រោះស្វាវាមានរោមច្រើនដូច្នេះលោកម្ចាស់ត្រូវសរសើរថាចេកជារៀងរាល់ថ្ងៃ5នាទីម្ដងដើម្បីហៅវិញ្ញាណស្វាឲ្យវាមកសន្ធិដ្ឋពេលល្ងាចមួយនោះអ្នកភូមិដើរកាត់ផ្ទះសេដ្ឋីក៏លាន់មាត់ឆ្ងល់គ្រប់គ្នាពេលឃើញសេដ្ឋីអង្គុយធ្មេញជើងនៅលើកៅអីស្រែកថាចេកខណៈដែលអាស្វិតអង្គុយស៊ីសាច់និងផាក់ស្រាយ៉ាងសប្បាយលុះពេលយប់ជ្រៅអាស្វិតក៏ប្រាប់ថាគឺដល់ពេលកំណត់ហើយលោកម្ចាស់ដើម្បីឲ្យសក់ដោះលឿនទាន់ចិត្តយប់នេះលោកមិនត្រូវដេកលើពូកទេលោកត្រូវទៅដេកនៅក្នុងរោងគោហើយយកទឹកឃ្មុំសុទ្ធមកលាបពេញក្បាលបន្ទាប់មកលោកត្រូវយកអង្កាមមកបិទពីលើទឹកឃ្មុំនោះសេដ្ឋីក៏សួរថាហេតុអ្វីអញត្រូវធ្វើបែបហ្នឹងអាស្វិតវាបញ្យល់ថាទឹកឃ្មុំគឺជាជីជាតិអង្កាមតំណាងឲ្យកូនសក់នៅពេលស្រមោចមកខាំតិចនោះហើយជាសញ្ញាថាសក់កំពុងតែចាក់ឫសលោកម្ចាស់ហាមអេសជាដាច់ខាតបើសិនជាអេសសក់នឹងរួញចូលទៅក្នុងវិញអស់ដោយក្តីសង្ឃឹមសេដ្ឋីក៏ទៅដេកក្នុងរោងគោលាបទឹកឃ្មុំនិងបិទអង្កាមពេញក្បាលដោយមើលទៅដូចជានំអន្សមមិនយូរប៉ុន្មានស្រមោចក្រហមនិងមូសក៏ចាប់ផ្ដើមមកលាកសន្ធឹងសេដ្ឋីរមាស់ស្ទើរស្គួតត្រដោះជើងត្រដោះដៃតែមិនហ៊ានអេះក្បាលសេដ្ឋីគាត់ងោថាអូយអាស្វិតឬសក់ដោះឈឺណាស់វើយអាស្វិតដែលលួចមើលពីចម្ងាយវាទប់សំណើចសឹងដាច់ខ្យល់រួចក៏ស្រែកប្រាប់ថាទ្រាំទៅលោកម្ចាស់កាន់តែឈឺគឺកាន់តែដោះក្រាស់នឹកឃើញដល់សក់ដ៏ស្អាតរបស់លោកម្ចាស់ចុះលុះស្អែកព្រឹកឡើងសេដ្ឋីដើរចេញពីរោងគោក្នុងស្ថានភាពហើមពេញមុខមាត់និងក្បាលសុទ្ធតែស្នាមស្រមោចខាំរាប់រយកន្លែងឯក្បាលក៏នៅតែទំពេកដដែលថែមទាំងរលោងជាងមុនដោយសារតែទឹកឃ្មុំសេដ្ឋីក៏ស្រែកហៅអាស្វិតថាយីអាស្វិតឯងមើលចុះមិនក៏មិនឃើញសក់ដុំឃើញតែស្នាមពកពេញក្បាលបែបនេះអាស្វិតវាធ្វើមុខញាក់ផ្អើលហើយមើលទៅលើមេឃថាអនិច្ចាលោកម្ចាស់ខ្ញុំភ្លេចប្រាប់តម្រាមួយក្នុងពេលធ្វើពិធីលោកម្ចាស់គឺមានចិត្តស្ដាយលុយថ្លៃមាន់អាំងនិងជ្រូកខ្វៃកាលពីល្ងាចមែនទេសេដ្ឋីគាត់ញាក់ព្រឺតព្រោះគាត់ពិតជាស្ដាយមែនសេដ្ឋីនិយាយប្រាប់ថាអើមិនក៏ឯងដឹងគឺអញគ្រាន់តែស្ដាយតិចតួចប៉ុណ្ណោះអាស្វិតវាក៏ទះដៃផោងនិយាយថា
ចប់បាត់ហើយគ្រូខ្ញុំផ្ដាំថាបើសិទ្ធិមានចិត្តកំណាញ់សូម្បីតែមួយចង្រោមសក់នឹងមិនដុះទេតែវានឹងក្លាយជាពកជំនួសវិញឥឡូវវិធីកែមានតែមួយគត់សិទ្ធិក៏សួរទាំងភ័យថាចុះវិធីអីទៅអាស្វិតវាឆ្លើយប្រាប់ថាគឺលោកម្ចាស់ត្រូវតែឈប់កំណាញ់ហើយចែកទានទៅដល់អ្នកក្រនឹងផ្ដល់ប្រាក់ខែឲ្យខ្ញុំគឺគុណនឹង2ទើបពកទាំងនោះរលាយហើយសក់លោកម្ចាស់នឹងអាចដុះនៅជាតិក្រោយសិទ្ធិគឹមដោយសារឈឺចាប់នៅស្នាមស្រមោចខាំពេកនិងខ្មាស់គេផងក៏យល់ព្រមដំឡើងប្រាក់ខែឲ្យអាស្វិតនិងឈប់រករឿងសក់ទៀតចាប់ពីពេលនោះមកអាស្វិតក៏រស់នៅយ៉ាងសុបាយ មានម្ហូបឆ្ងាញ់ស៊ីរីឯសេដ្ឋីនៅតែទំពេកដដែលប៉ុន្តែលែងហ៊ានជឿលើគ្រូសិលដែលនិយាយផ្ដេសផ្ដាសទៀតហើយរឿងសេដ្ឋីទំពេកចប់ដោយបរិបូរណ៍រឿងអាចារ្យសែមទេសនាបទសារវ័ននិងចៅគួចជើងឆ្វេងកាលពីព្រេងនាយនៅឯស្រុកស្រែដាច់ស្រយាលមួយមានវត្តមួយឈ្មោះថាវត្តសុកសានមិនបានយូរនៅក្នុងវត្តនោះមានអាចារ្យម្នាក់ឈ្មោះថាអាចារ្យសែមតាសែមជាអាចារ្យធំមានសលេងពីរោះរងំពីគាត់សូត្រធម៌ម្ដងញាតិញោមស្ដាប់ឡើងងងុយដេកគ្រប់គ្នាប៉ុន្តែតាសែមមានចំណុចខ្សោយមួយគឺគាត់ជាមនុស្សដែលចូលចិត្តតន្ត្រីបុរាណនិងរាំវង់ខ្លាំងណាស់ឲ្យទៅឮភ្លេងកោបកោបខ្មោះគឺជើងគាត់ចាប់ផ្ដើមរមាស់ចង់តែរាំមានរាត្រីមួយនៅក្នុងពិធីបុណ្យដាលានមានញាតិញោមមកចូលរួមច្រើនកុះករដោយសារតែការពេលយប់មិញតាសែមបានទៅចូលរួមការកូនគេហើយបានរាំបទសារវ័ននិងឡាំលាវរហូតដល់យប់ជ្រៅដែលធ្វើឲ្យគាត់អស់កម្លាំងនិងងុយដេកយ៉ាងខ្លាំងអ្វីដែលសំខាន់គឺទំនុកភ្លេងតឹងតឹងណាំងណាំងនៅតែវិលវល់នៅក្នុងក្បាលគាត់មិនបាត់សោះលុះដល់ម៉ោងទេសនានិងសូត្រធម៌យប់ជ្រៅញាតិញោមមួយចំនួនធំក៏បានត្រឡប់ទៅផ្ទះវិញនៅសល់តែចាស់ប៉ុន្មាននាក់ដែលកំពុងអង្គុយងងុយដេកនិងយាយម៉ាប់ម្នាក់ដែលកំពុងតែទំពាស្លាតាសែមក៏អង្គុយនៅលើគ្រែទាំងភ្នែកស្ទើរតែបិទគាត់ចាប់ផ្ដើមនមស្ការសំឡេងគាត់អូសបន្លាយយ៉ាងពីរោះប៉ុន្តែពេលសូត្របានបន្តិចក្បាលគាត់ក៏ចាប់ផ្ដើមវិលធម៌បាលីដែលធ្លាប់តែចាំស្ទាត់បែរជាហោះចេញពីខួរក្បាលអស់រលីងក្នុងក្បាលរបស់គាត់ពេលនេះមានតែរូបភាពអ្នករាំរង្វង់កាលពីយប់មិញនិងសំឡេងស្គរដៃដោយសារខ្លាចខ្មាស់គេតាសែមមិនហ៊ានឈប់ទេគាត់ក៏បន្តសូត្រដោយប្រើសំឡេងបែបធម៌ប៉ុន្តែយកទំនុកច្រៀងបទរាំវង់មកដាក់ជំនួសវិញដោយគិតថាយប់ស្ងាត់បែបនេះប្រហែលគ្មានអ្នកណាចាប់អារម្មណ៍ទេក្នុងពេលជាមួយគ្នានោះនៅខាងក្រៅសាលាឆាន់មានចៅម្នាក់ឈ្មោះអាគួចជាចៅល្បីខាងលួចស្បែកជើងនិងមាន់វត្តប៉ុន្តែវាជាចៅដែលជឿជំនឿផ្លូវងងឹតនិងខ្លាចខ្មោចបំផុតហើយយប់នេះវាបានលួចចូលមកក្នុងវត្តដោយឃើញស្បែកជើងដ៏ថ្មីសន្លាងមួយគូរបស់លោកមេឃុំដែលដោះទុកនៅកម្មជណ្ដើរអាគួចលូនក្រាបចូលទៅជិតស្បែកជើងនោះវាបន់ស្រន់ក្នុងចិត្តថាសូមលោកម្ចាស់ទាំងឡាយកុំឲ្យអាចារ្យឃើញខ្ញុំអីខ្ញុំសុំតែមួយគូនេះទេយកទៅលក់ទិញស្រាផាក់ត្រឡប់មកតាអាចារ្យសែមវិញគាត់ចាប់ផ្ដើមបង្វែងធម៌កាន់តែខ្លាំងជំនួសឲ្យការសូត្រធម៌បរាសូត្រគាត់បែរជាចាប់ផ្ដើមលួចដាក់បទសារវ័នដោយប្រើសំឡេងអូសបន្លាយនៅខាងក្រៅអាគួចដែលកំពុងលូកដៃទៅចាប់ស្បែកជើងស្រាប់តែភ្ញាក់ព្រឺតវាស្ដាប់មិនច្បាស់ព្រោះសំឡេងតាសែម
ក្រលួចដោយធម៌ផងដោយច្រៀងផងតាសែមបន្តទៀតទាំងភ្នែកបិទជិតដៃមួយគាត់ដាក់លើចង្កេះដៃមួយទៀតគាត់លើកចុះលើកឡើងអាគួចឮពាក្យថាលោកយកទៅវាគិតថាតាអាចារ្យកំពុងដឹងថាវាលោកយកស្បែកជើងវាញាស់ខ្លួនតតាត់ងាប់ហើយអាចារ្យនេះស័ក្តិសិទ្ធិណាស់គាត់មានភ្នែកទឹកគាត់ដឹងថាអញកំពុងលោកដៃតាសែមគាត់ភ្លេចខ្លួនកាន់តែខ្លាំងដៃគាត់ក៏ចាប់ផ្ដើមធ្វើកាយវិការលើក្រែហាក់ដូចជាកំពុងរាំទាំងអង្គុយគាត់បន្តសូត្រជាលក្ខណៈបទរំវង់ក្បាច់រហ័សអាគួចដែលកំពុងលុតជង្គង់នៅមាត់ទ្វារវាភ័យផងឆ្ងល់ផងថាប្រហែលជាលោកតាអាចារ្យប្រើមន្តអាគមបង្គាប់ឲ្យអញធ្វើតាមហើយបើអញមិនធ្វើតាមគាត់ប្រកាសជាហៅប៉ូលីសឬក៏ដាក់ទំនាយឲ្យអញនេះខ្លាយទៅជារកអ្វីមិនបានគិតដូច្នេះអាគួចក៏យកស្បែកជើងលោកមេឃុំមកកាន់នឹងដៃទាំងពីររួចធ្វើតាមបញ្ជាវាថយក្រោយមួយជំហានរួចឈានទៅមុខពីជំហានទាំងលូនក្បាលឯតាសែមកាន់តែចូលតួគាត់ស្រែកខ្លាំងជាលក្ខណៈកាច់ចង្កេះហើយបង្វិលខ្លួនអាគួចឮថាកុំនៅស្ងៀមវាក៏ស្ទុះក្រោកឈរឡើងតែកាន់ស្បែកជើងហើយធ្វើកាយវិការកាច់ចង្កេះនិងបង្វិលខ្លួនដូចជាអ្នករាំរបាំដោយសារតែខ្លាចគេឃើញវាបិទភ្នែករាំទាំងញ័រតែព្យាយាមធ្វើឲ្យត្រូវតាមចង្វាក់ដែលតាសែមសូត្រខណៈនោះទីម៉ាប់ដែលកំពុងអង្គុយងងុយដេកក៏ស្រាប់តែភ្ញាក់ព្រោះឮសំឡេងតាសែមប្លែកគាត់ងាកទៅមើលមាត់ទ្វារក៏ឃើញស្រមោលមនុស្សម្នាក់គឺអាគួចកំពុងតែកាន់ស្បែកជើងនិងរាំបង្វិលខ្លួនយ៉ាងទន់ភ្លន់នៅក្រោមពន្លឺព្រះច័ន្ទទីម៉ាប់ស្មានថាជាទេវតាឬព្រាយមកចូលរួមបុណ្យគាត់ក៏ស្រែកឡើងថាលោកអើយជួយផងមានខ្មោចរាំនៅមុខសាលាឆាន់សំឡេងស្រែករបស់ជីម៉ាប់ក៏ធ្វើឲ្យតាសែមភ្ញាក់ព្រឺតពីការស្រមើស្រមៃគាត់បើកភ្នែកឡើងស្រាប់តែឃើញអាគួចកំពុងឈររាំកាច់ចង្កេះកាន់ស្បែកជើងលោកមេឃុំជាប់នឹងដៃតាសែមស្រឡាងកាំងតែដោយសារគាត់ឆ្លាតនិងមិនចង់ឲ្យគេដឹងថាគាត់ច្រឡំបទរំវង់សារវ័នគាត់ក៏ស្រែកខ្លាំងដាក់អាគួចថាឈប់ឧបាសកឯងកំពុងធ្វើអីហ្នឹងឯងចង់រាំថ្វាយគ្រូឬយ៉ាងម៉េចអាគួចឮសំឡេងកំហកក៏ភ្ញាក់ព្រឺតវាទម្លាក់ស្បែកជើងចុះហើយលុតជង្គង់សំពះថាសំទោសលោកតាខ្ញុំខ្លាចហើយខ្ញុំឮលោកតាសូត្របង្គាប់ឲ្យខ្ញុំរាំថយក្រោយឈានទៅមុខហើយកាច់ចង្កេះខ្ញុំក៏រាំតាមទៅខ្ញុំស្មានថាលោកតាដាក់មុនអាគមរីឯញាតិញោមដែលទើបតែភ្ញាក់ក៏នាំគ្នាសាយកងរំពងលោកមេឃុំដើរមកដល់ឃើញស្បែកជើងខ្លួនគឺនៅនឹងមុខអាគួចគាត់ក៏សួរថាចុះឯងយកស្បែកជើងខ្ញុំធ្វើអីអាគួចវាឆ្លើយទាំងភិតភ័យថាគឺលោកអាចារ្យសូត្រថាដៃមួយលោកយកទៅខ្ញុំក៏លោកយកមករួចគាត់ថាកុំនៅស្ងៀមខ្ញុំក៏រាំតែម្ដងទៅតាសែមឃើញឱកាសល្អក៏ធ្វើរឹកពីជាអ្នកចេះដឹងហើយបាននិយាយថាឃើញទេញាតិញោមពណ៌របស់យើងគឺធម៌ចាប់កំហុសជន់ទៅចរិតយើងដឹងថាមានចោរមកលួចទើបយើងសូត្របែបបញ្ជាចិត្តឲ្យវារាំទាល់តែបែកញើសមិនអាចរត់រួចនេះគេហៅថាសារវ័នបង្ក្រាបចោរអ្នកស្រុកអ្នកភូមិក៏នាំគ្នាសើចតាមតាសែមិនដាច់ពីមាត់ថាជាអាចារ្យដ៏ស័ក្តិសិទ្ធិឯអាគួចក៏ត្រូវបានគេដោះលែងឲ្យទៅផ្ទះវិញតែត្រូវសន្យាថាគឺឈប់លួចគេហើយត្រូវមករាំរង្វង់ជូនយាយមើលចាប់ពីថ្ងៃសិលចាប់ពីថ្ងៃនោះមក
ឲ្យទៅដល់ម៉ោងតាសែមគ្មានអ្នកណាហ៊ានងងុយដេកទៀតទេព្រោះខ្លាចគាត់សូត្របញ្ជាឲ្យរំកណ្ដាលសាលាដូចជាអាគួយទៀតរឿងអាចារ្យសារវ័នចប់ដោយបរិបូរណ៍រឿងអសុកកូនប្រសាដៃធ្ងន់និងជីម៉ៅម៉ែក្មេកនៃទឹកនៅភូមិមួយឈ្មោះថាភូមិគោដេកមានគ្រួសារមួយដែលល្បីល្បាញពេញស្រុកមិនមែនរឿងមានទ្រព្យសម្បត្តិទេតែល្បីរឿងសង្គ្រាមពាក្យសម្ដីរវាងជីម៉ៅនិងកូនប្រសាប្រុសឈ្មោះអសុកជាបុរសសង្ហារាងធំដំបងមានកម្លាំងដូចដំរីសាតែមានបញ្ហាមួយគឺដៃធ្ងន់និងខ្ពស់ក្បាលរត់មិនទាន់ដៃចំណែកអាយីម៉ៅវិញគាត់ជាស្ត្រីមេម៉ាយដែលមានភ្នែកមុតដូចសត្វឥន្ទ្រីនិងត្រចៀកវៃដូចជាសត្វប្រចៀវសម្រាប់យីម៉ៅទោះបីអាសុកដកដង្ហើមក៏គាត់អាចរកកន្លែងខុសបានដែរលុះព្រឹកមួយអាសុកក្រោកពីគេងតាំងពីម៉ោង 5 ទៀបភ្លឺដើម្បីយកចិត្តម៉ែក្មេកគេគាត់លួចដើរចុងជើងតិចចុះពីផ្ទះដើម្បីទៅដាំទឹកក្តៅស្រាប់តែលើសំឡេងក្អែចេញពីមុងរបស់យីម៉ៅថាអ្នកអាសុកឯងដើររកកន្លែងកប់ខ្មោចមែនទេដើរលួចលាក់បែបនេះដូចជាចោរលួចមាន់តើផ្ទះនេះមានម្ចាស់ណាអាសុកទៀតញាក់អើតក៏ឆ្លើយតបទៅវិញថាបាទម៉ែខ្ញុំខ្លាចដើរខ្លាំងរំខានម៉ែសម្រានខ្លាចម៉ែតែខ្ញុំដើរដូចជាធាក់ដីយីម៉ៅក៏តបវិញភ្លាមថាអាងតែខ្លួនឯងធំដើរតិចថាដូចចោរដើរខ្លាំងថាដូចយ៉ាក់ចុះបើឯងចេះគិតឯងមិនហោះទៅអាសុកគេអស់ដំរេះគេក៏ចុះទៅដាំទឹកដោយសារខ្លាចម៉ែថាគាត់ក៏ខំផ្លុំភ្លើងថ្នមកុំឲ្យមានផ្សែងតែដោយសារផ្លុំថ្នមពេកភ្លើងវាមិនឆេះផ្សែងហុយពេញផ្ទះបាយទីម៉ៅក៏ស្រែកពីលើផ្ទះថាយីអើអាសុកឯងចង់ដុតផ្ទះយកធានារ៉ាប់រងមែនទេផ្សែងហុយចូលដល់មុំអញហើយរកតែកូនប្រសាមួយដាំទឹកមិនពុះដូចរកម្ជុលនៅក្នុងបាតសមុទ្រលុះក្រោយមកមានភ្ញៀវមកលេងផ្ទះយីម៉ៅចង់ធ្វើម្ហូបទទួលភ្ញៀវគាត់ក៏បានបញ្ជាអាសុកណែអាសុកឯងទៅចាប់មាន់គោកមួយមកយកអាណាធំជាងគេតែហាមឲ្យមាន់ផ្អើលបើមាន់ផ្អើលគឺខ្មាស់ញៀវងាប់ហើយអាសុកទទួលបញ្ជាព្រាមក៏ស្ទុះទៅទ្រង់មាន់គាត់គិតក្នុងចិត្តថាលើកនេះត្រូវតែធ្វើឲ្យបានល្អកុំឲ្យម៉ែថាឲ្យទៀតគាត់ឃើញមាន់គោកមួយធំណាស់កំពុងតែដេកក្រោមដើមស្វាយអាសុកលូនចូលទៅតិចដូចជាទាហានលូនចូលសមរភូមិដៃគាត់ឈោងទៅចាប់ជើងមាន់ភឹបមាន់នោះមិនមែនដេកទេតែគឺវាឈឺជើងពេលអាសុកចាប់វាក៏ភ័យថាកាត់មុខអាសុកភ័យក៏លោតទៅសង្កត់មាន់អាសុកសង្កត់លាន់សូរប្រាវមិនមែនសង្កត់ត្រូវមាន់ទេគឺសង្កត់ត្រូវពាងទឹកអែមដែលយីម៉ៅគាត់ត្រាំទុកធ្វើត្រីប្រហុកភ្លាមនោះពាងក៏បែកខ្ចាយទឹកត្រីហូរពេញដីលិនឈ្ងុយស្អុយពេញភូមិយីម៉ៅក៏រត់ចុះមកទាំងស្លន់ស្លោឃើញអាសុកកំពុងហែក្នុងទឹកត្រីប្រហុកជាមួយមាន់កកណែអាសុកអញឲ្យឯងចាប់មាន់ឯងមកហាត់ហែទឹកនៅក្នុងពាងប្រហុកអញធ្វើអីងាប់ហើយត្រីប្រហុកអញ3ឆ្នាំទើបនឹងបានឆ្ងាញ់ឥឡូវក្លាយជាសម្លកកូរមាន់ដែលប្រឡាក់ទឹកត្រីអស់ហើយអាសុកក៏ងើបមុខឡើងទាំងទឹកត្រីពេញក្បាលម៉ែខ្ញុំខ្លាចមាន់វាស្រែកខ្ញុំក៏ប្រញាប់ក្បាលឯងស្អីទៅលាងខ្លួនឲ្យស្អាតបើមិនស្អាតកុំសង្ឃឹមថាបានបាយល្ងាចរឿងដែលអាម៉ាស់បំផុតបានកើតឡើងនៅរដូវភ្ជុំបិណ្ឌយីម៉ៅបានទិញសំពត់ចងក្បិនសូត្រថ្មីមួយគាត់ឲ្យអាសុកព្រោះគាត់ខ្មាស់គេ
បើកូនប្រសាស្លៀកពាក់មិនស្អាតនោះអ្នកអាសុកអាចស្លៀកក្បិននេះឲ្យស្អាតទៅដល់វត្តហាមនិយាយច្រើនហាមដើរលឿនហាមធ្វើអីឲ្យឆ្គងគេសរសើរថាអញមានកូនប្រសាសង្ហាតែបើឯងធ្វើឲ្យខូចឈ្មោះអញនឹងដឹងគ្នាហើយចំណែកអាសុកគេស្លៀកក្បិនយ៉ាងតឹងដើរកឹបកឹបដូចជាក្តាម លុះទៅដល់សាលាឆាន់យីម៉ៅអង្គុយមុខគេអាសុកអង្គុយពីក្រោយពេលលោកអាចារ្យចាប់ផ្ដើមសូត្រធម៌អាសុកមានអារម្មណ៍ថាមានស្រមោចមួយវាចូលក្នុងក្បិនរបស់គាត់ចង់អេះក៏មិនហ៊ានព្រោះយីម៉ៅសម្លឹងមើលតាមកន្ទុយភ្នែកស្រមោចនោះក៏ខាំកាន់តែខ្លាំងអាសុកទ្រាំមិនបានក៏រមួលខ្លួនតិចយីម៉ៅគាត់និយាយប្រាប់តិចថាណែអាសុកឯងកើតអីឯងស្ងៀមដូចដង្កូវដាក់គូតអាសុកក៏សឹបតបថាម៉ែស្រមោចខាំយីម៉ៅក៏និយាយប្រាប់ថាឯងទ្រាំទៅកុំធ្វើរឹកពីដូចជាកូនស្វាបានទេលុះដល់វគ្គលោកទេសនាអាសុកគេលេងទ្រាំបានគាត់ក៏សម្រេចចិត្តលូកដៃទៅចាប់ស្រមោចនោះយ៉ាងរហ័សសំឡេងលាន់សូរខ្វាក់មិនមែនសំឡេងចាប់ស្រមោចទេគឺជាសំឡេងរហែកខោដោយសារក្បិនសូត្រនោះតឹងពេកហើយអាសុកលូកដៃខ្លាំងពេកវាក៏បានរហែកត្រង់កន្លែងដែលមិនគួររហែកលាន់ឮសូរដោយរន្ទះកណ្ដាលសាលាឆាន់លោកអាចារ្យឈប់សូត្រយាយទាំងឡាយបែរមកមើលយីម៉ៅបើកភ្នែកធំសឹងតែចេញក្របភ្នែកអាសុកក៏ប្រឹងយកដៃទប់កន្លែងរហែកហើយនិយាយថាសំឡេងកន្ទេលទេម៉ែកន្ទេលវាចាស់ពេកយីម៉ៅខំថ្មិញនិយាយខ្សឹបតែឮដល់អ្នកជិតខាងថាកន្ទេលមុខឯងស្អីទៅផ្ទះទៅឲ្យបានពីមុខអញមុខដូចជាព្រះរាមតែចរិតឯងដូចជាសត្វស្វាបន្ទាប់ពីរឿងរ៉ាវនៅវត្តអាសុកក៏មានអារម្មណ៍ថាគាត់ជាកូនប្រសាដែលអន់បំផុតគាត់ចង់ធ្វើអ្វីមួយដើម្បីលួងចិត្តម៉ែក្មេកគាត់ដឹងថាពីម៉ៅចូលចិត្តដេកអង្រឹងនៅក្រោមដើមស្វាយពេលថ្ងៃត្រង់ថ្ងៃនោះយីម៉ៅកំពុងសម្រានលងលក់អាសុកគិតថាអញនឹងទៅយល់អង្រឹងឲ្យម៉ែហើយបក់ផ្លិតឲ្យគាត់មុខជាសរសើរអញមិនខានអាសុកដើរទៅកាន់អង្រឹងគេចាប់ផ្ដើមយកថ្នមយីម៉ៅស្រមុកគ្រូអាសុកសប្បាយចិត្តគាត់បន្ថែមល្បឿនបន្តិចដើម្បីឲ្យម៉ែត្រជាក់តែដោយសារគាត់ជាមនុស្សដៃធ្ងន់គាត់ភ្លេចខ្លួនថាគាត់កំពុងប្រើកម្លាំងបាយអង្រឹងក៏ចាប់ផ្ដើមយកខ្ពស់ទៅយីម៉ៅកំពុងតែយល់សពថាបានជិះយន្តហោះស្រាប់តែលាន់សូបប្រាវខ្សែអង្រឹងម្ខាងក៏ដាច់យីម៉ៅហោះចេញពីអង្រឹងទៅធ្លាក់ចូលក្នុងភក់ដែលអាសុកទើបនឹងជីកដើម្បីដាំចេកនៅក្បែរនោះអាសុកទៅឈររឹងខ្លួនយីម៉ៅងើបពីភក់មកប្រឡាក់សុទ្ធតែភក់មើលទៅដូចជាខ្មោចទឹកគាត់មិនស្រែកទេគាត់ស្ងាត់តែភាពស្ងាត់នេះគួរឲ្យខ្លាចជាងការស្រែកទៅទៀតគាត់ដើរមករកអាសុកមួយអាសុកក៏ថយក្រោយមួយជីម៉ៅគាត់និយាយថាអាសុកឯងចង់បញ្ជូនអញទៅឋានសួគ៌ទៅតាមផ្លូវកាត់មែនទេអាសុកក៏លុតជង្គង់និយាយថាម៉ែខ្ញុំគ្រាន់តែចង់ឲ្យម៉ែត្រជាក់ជីម៉ៅដកដង្ហើមធំរួចនិយាយពាក្យមួយដែលអាសុកមិនធ្លាប់ឮថាអញអស់កម្លាំងនឹងជាឯងហើយមកជួយទាញអញឡើងទៅលើផ្ទះវិញចាប់តាំងពីថ្ងៃនោះមកយីម៉ៅដូចជាទទួលយកការពិតថាកូនប្រសាគាត់ជាមនុស្សដែលពិសេសគាត់លែងសូវជាប្រាវដូចមុនតែគាត់បដូរមកជាការដកដង្ហើមធំវិញហើយរៀងរាល់ល្ងាចអ្នកភូមិតែងតែឃើញនៅទិដ្ឋភាពដដែលអាសុកកំពុងតែធ្វើអ្វីមួយខុស
ដូចជាស្រោចទឹកដំណាំតែស្រោចខុសទៅស្រោចលើឆ្កែហើយយាយម៉ៅអង្គុយលើគ្រែគ្រវីក្បាលហើយនិយាយទៅកាន់អ្នកជិតខាងថាមើលចុះវើយជាតិមុនអញប្រហែលជាទៅជន់ជើងទេវតាហើយបានជាជាតិនឹងគេប្រទានកូនប្រសាម្នាក់នេះមកឲ្យអញតែបើគ្មានវាផ្ទះនេះក៏ស្ងាត់ដែរស្ងាត់ព្រោះអត់មានអ្នកណាឲ្យអញជេរហើយអាសុកក៏ងាកមកញញឹមដាក់ម៉ែក្មេកទាំងមុខប្រឡាក់ដីរួចឆ្លើយថាបាទម៉ែខ្ញុំនឹងខំប្រឹងប្រែងឲ្យម៉ែជេររាល់ថ្ងៃដើម្បីឲ្យម៉ែកាន់តែមានកម្លាំងខ្លាំងរឿងកូនប្រសាដៃធ្ងន់និងម៉ែក្មេកពូកែជេរចប់ដោយបរិបូរណ៍រឿងអាជ័យកំពូលប្រមាញ់និងខ្មោចដើមរកាកាលពីព្រេងនាយមានបុរសម្នាក់ឈ្មោះថាជ័យដែលអ្នកស្រុកតែងតែហៅគាត់ថាជ័យកំភ្លើងច្រេះជ័យមានចរិតពិសេសម្យ៉ាងគឺមាត់រឹងដូចដៃថែបតែចិត្តទន់ដូចក្រមួនត្រូវថ្ងៃនៅតូបកាហ្វេប្រចាំភូមិជ័យតែងតែអង្គុយកោះកែវដាក់ជើងលើកៅអីហើយអួតប្រាប់អ្នកផងថាខ្ញុំនិយាយពីរឿងខ្មោចព្រាយបិសាចកុំមកនិយាយប្រាប់អាជ័យកាលពីខែមុនខ្ញុំចូលព្រៃជ្រៅជួបជាមួយនឹងខ្លាធំវាគ្រាន់តែឃើញខ្ញុំសម្លឹងដាក់វាក៏រត់បត់កន្ទុយចំណែកខ្មោចវិញបើហ៊ានតែលោកដៃមកខ្ញុំចាប់វាយដូចជាកូនកង្កែបអ្នកភូមិបានត្រឹមតែងក់ក្បាលអើព្រោះដឹងថាជ័យពូកែតែខាងផ្លុំប៉ុណ្ណោះឯធៀបពិតវិញសូម្បីតែឆ្កែដែលលូនៅក្បែររបងផ្ទះអាជ័យក៏ចូលពួននៅក្រោមគ្រែប្រពន្ធដែរមានងាកមួយប្រពន្ធរបស់ជ័យឈ្មោះនាងនប់ដែលល្បីថាជាកំពូលភរិយាដៃឆៅនាងបានកាន់វេសម្លឈរច្រត់ចង្កេះនៅមុខផ្ទះហើយស្រែកបញ្ជាប្តីថានៅតាជ័យឯងថាឯងខ្លាំងពូកែណាស់មែនទេល្ងាចនេះផ្ទះយើងអស់ម្ហូបហើយទៅបាញ់សัตว์នៅឯព្រៃខាងក្រៅវត្តមកស្លម្ជូរគ្រឿងមួយមើលបើមិនបានសัตว์កុំឲ្យចូលផ្ទះចំណែកឯជ័យឮហើយមុខស្លេកដូចជាមាន់ស្ងោរព្រោះមេឃចាប់ផ្ដើមងងឹតស្លុបទៅហើយគាត់ព្យាយាមដោះសារថាណែអូណប់គឺថាកំភ្លើងបងវាមិនទាន់ដាក់គ្រាប់ហើយម្យ៉ាងទៀតជ័យគេនិយាយបានប៉ុណ្ណេះនាងនប់ក៏គោះវេសម្លប្រាងថាមិនបាច់មកម្យ៉ាងទៀតទេលោកទៅលើនេះទៅឯគ្មានជំរឿជ័យក៏ទាញកំភ្លើងវែងចាស់ដែលចងខ្សែក៏ស៊ូស្ញាញស្ពាយដាក់ស្មាហើយដើរជើងទៅដោយជើងញ័រទៅត្រើកមាត់គាត់ទន្ទិញធម៌បាលីដែលចេះចាំតាំងពីនៅវត្តនិយាយពីលោកមេឃុំសុកវិញគាត់ជាមនុស្សមើងម៉ាត់នឹងការងារប៉ុន្តែមានចំណុចខ្សោយមួយគឺចូលចិត្តញ៉ាំផ្អកត្រីប្រៃល្ងាចនោះដោយសារតែគាត់ពិសាផ្អកត្រីប្រៃជាមួយម្ទេសទុំច្រើនពេកពោះរបស់គាត់ក៏ចាប់ផ្ដើមរមួលដូចជាគេបោកខោអាវគាត់កំពុងដើរត្រួតពិនិត្យការងារនៅឯជីភូមិស្រាប់តែពស់ឈើចុកចាប់ខ្លាំងគាត់ទប់មិនជាប់លោកមេឃុំក៏រត់ចូលទៅក្នុងព្រៃរបស់ខាងក្រៅវត្តដើម្បីរកកន្លែងស្ងាត់ហើយបត់ជើងធំដោយសារតែគាត់ស្លៀកខោខ្លីពណ៌ខ្មៅនិងពាក់អាវសដែលមានពន្លឺផ្លេកនៅពេលយប់គាត់ក៏អង្គុយនៅក្បែរគុម្ពព្រៃមួយយ៉ាងស្ងប់ស្ងាត់ត្រឡប់មកអាជ័យវិញគេដើរចូលព្រៃទាំងភ្នែកសម្លឹងឆ្វេងស្ដាំដូចជាមាន់រពងសំឡេងសត្វរាត្រីយំតុកវ៉ាវធ្វើឲ្យរោមដៃជ័យគេបះច្រាងស្រាប់តែគាត់ងាកទៅឃើញពន្លឺពណ៌សព្រាលកំពុងតែរេចុះរេឡើងនៅក្បែរគុម្ពព្រៃដែលជាអាវរបស់លោកមេឃុំពេលគាត់កំពុងតែប្រឹងខ្យល់បក់មកត្រជាក់ស្រេបធ្វើឲ្យស្លឹកឈើបក់រលាស់ជ័យគេគិតក្នុងចិត្តយ៉ាងភ័យខ្លាចថាងាប់ហើយ
នោះច្បាស់ជាខ្មោចតៃហោងហើយវាកំពុងតែអង្គុយលេងពោះវៀនចាំស៊ីថ្លើមឯមិនខានឃើញសសរេចុះរេឡើងចឹងមិនមែនជាមនុស្សទេដោយសេចក្តីភ័យខ្លាចជាខ្លាំងបូករួមនឹងការចង់ការពារខ្លួនជ័យក៏លើកកាំភ្លើងតម្រង់ទៅរកខ្មោចនោះដៃគាត់ញ័រដូចជាគេរែងអង្គគាត់បិទភ្នែកម្ខាងបើកម្ខាងតែតាមពិតគឺបិទទាំងពីរហើយក៏សម្រេចចិត្តកេះកៃកាំភ្លើងសំឡេងលាន់សូរផាំងសំឡេងកាំភ្លើងក៏លាន់ឮកងរំពងព្រៃតែអ្វីដែលប្លែកគឺមិនមែនសំឡេងសត្វយំឬសំឡេងខ្មោចស្រែកទេតែជាសំឡេងមនុស្សដែលស្រែកជេរថាអូយឈឺណាស់អាណាបាញ់គូតអញវើយជួយអញផងជ័យគេឮសំឡេងស្រែកជេរជាភាសាមនុស្សគេក៏បើកភ្នែកធំធំយីអាខ្មោចនេះវាចេះនិយាយភាសាខ្មែរច្បាស់ម្ល៉េះហើយមិនក៏សំឡេងដូចជាលោកមេឃុំចឹងជ័យក៏លូនចូលទៅមើលតិចតិចទាំងចិត្តនៅតែភ័យខ្លាចពេលទៅដល់គាត់ឃើញលោកមេឃុំសុកកំពុងតែដេកខ្ទប់គូតទាំងមុខជួយចត់ខោផ្លៃរបស់គាត់ក៏ដាច់រហែកមួយចំហៀងធំដោយសារតែគ្រាប់កាំភ្លើងប៉ុន្តែសំណាងល្អដែលគ្រាប់កាំភ្លើងគ្រាន់តែឆាបសាច់គូតបន្តិចប៉ុណ្ណោះធ្វើឲ្យគាត់ក្រហាយនឹងភ្ញាក់ព្រឺតអ្វីដែលគួរឲ្យខ្មាស់ជាងនេះគឺលោកមេឃុំមិនទាន់ទាំងបានស្លៀកខោឲ្យស្រួលបួលផងគាត់ងាកមកក៏ឃើញអាជ័យដៃកាន់កាំភ្លើងឈរញ័រអាជ័យឯងទេឬឯងចង់ធ្វើឃាតមេឃុំអញមែនទេលោកមេឃុំក៏ស្រែកទាំងឈឺផងខ្មាស់ផងរីអាជ័យគេទម្លាក់កាំភ្លើងលើកដៃសំពះដុតជង្គង់ថាអត់ទេលោកមេឃុំខ្ញុំស្មានតែខ្មោចតៃហោងហើយខ្ញុំឃើញសសវារេចុះរេឡើងខ្ញុំភ័យពេកក៏បាញ់ការពារខ្លួនខ្ញុំមិនដឹងថាលោកមេឃុំមកបន្ទោបងអីនៅទីនេះលោកមេឃុំទាំងខឹងផងសើចផងមិនដឹងធ្វើយ៉ាងម៉េចក៏ឲ្យជ័យគ្រាគាត់ត្រឡប់ទៅភូមិវិញពេលទៅដល់កណ្ដាលភូមិអ្នកស្រុកគ្រប់គ្នាក៏នាំគ្នាផ្អើលមកមើលព្រោះឃើញអាជ័យគ្រាលោកមេឃុំដែលដើរខ្ជិតនឹងយកដៃទប់គូតខោរហែកនាងនប់ក៏សួរទាំងឆ្ងល់ថាណែតាជ័យឯងទៅបាញ់សត្វមិនក៏បានលោកមេឃុំមកវិញជ័យក៏ឆ្លើយទាំងមុខស្ងួតថាគឺថាបងឃើញស្រមោលស្មានតែខ្លាធំក៏បាញ់មួយគ្រាប់ទៅតែនឹកឃើញថាបាញ់ខ្លាវាមិនបានបន់ដូចជាជួយសង្គ្រោះលោកមេឃុំដែលកំពុងតែជួបគ្រោះថ្នាក់នៅក្នុងព្រៃទេលោកមេឃុំកំពុងតែឈឺគូតបានត្រឹមតែសម្លឹងមុខជ័យហើយក៏និយាយប្រាប់អ្នកភូមិថាកុំជឿវានេះគឺបាញ់គូតខ្ញុំពេលដែលខ្ញុំកំពុងតែជុះអាជ័យឯងនេះបាញ់មិនត្រឹមតែខុសសត្វទេថែមទាំងបាញ់ត្រូវចំប៉ោតខ្ញុំទៀតអ្នកភូមិទាំងឡាយក៏ផ្ទុះសំណាចក៏រំពងចាប់តាំងពីថ្ងៃនោះមកជ័យគេលែងហ៊ានអួតរឿងបាញ់ខ្មោចទៀតហើយរីឯអ្នកភូមិក៏ដាក់រហស្សនាមថ្មីឲ្យគាត់ថាជ័យកំពូលអ្នកប្រមាញ់គូតមេឃុំចំណែកឯលោកមេឃុំវិញពេលណាគាត់ឈឺពោះមិនស្រួលគាត់លែងហ៊ានចូលព្រៃដើរបន្ទោបងផ្ដេសផ្ដាសទៀតហើយគាត់សោកចិត្តដើរទៅរកបង្គន់ក្នុងវត្តទោះបីជាវាឆ្ងាយបន្តិចក៏ដោយប៉ុន្តែវាមានសុវត្ថិភាពជាងរឿងជ័យកំពូលអ្នកប្រមាញ់គូតមេឃុំចប់ដោយបរិបូរណ៍